សួរលោកលោកស្រីកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយអឹមរចនាគណៈបកសង្គ្រោះជាតិយល់ព្រមចូលប្រជុំជាមួយគណៈបកប្រជាជនកម្ពុជាក្របបែកនិងសារធាតុផ្ទុះត្រូវបានប្រទះឃើញនៅមុខរដ្ឋសភានិងជិតវត្តភ្នំគណៈបកកណ្ដាលអំណាចគណៈបកប្រឆាំងនិងអ្នកវិភាគឯករាជ្យសុទ្ធតែយល់ថានេះគឺជាការគំរាមផ្នែកនយោបាយតឡាកាឥណ្ឌាកាត់ទោសភ្ជួរកបុរស4នាក់ពីបទរំលោភផ្សាយសន្តិវៈលើនិស្សិតស្រីវ័យ23ឆ្នាំក្រុមតាលីបង់វាយប្រហារកុងស៊ុលអាមេរិកនៅភូមិខាងលិចអាហ្វហ្គានីស្ថាន RFI ក្នុងលិខិតឆ្លើយតបទៅព្រះមហាក្សត្រនៅថ្ងៃទី13កញ្ញានេះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាលោកនឹងចូលរួមប្រជុំតាមការកោះអញ្ជើញរបស់ព្រះមហាក្សត្រនៅថ្ងៃសៅរ៍ស្អែកនេះនៅឯព្រះបរមរាជវាំងសមាជិកទាំង3នាក់របស់គណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីលោកកឹមសុខានិងលោកស្រីជូឡុងស៊ូមូរ៉ាភរិយារបស់លោកសំរងស៊ីយ៉ាងណាក៏ដោយលោកកឹមសុខាអះអាងថាគណៈបករបស់លោកនៅតែរក្សាជំហរទាមទារយុត្តិធម៌ជូនម្ចាស់ឆ្នោតដដែលប៉ែនបូណាលំអិតព័ត៌មាននេះគណៈបកជាប់ឆ្នោតទាំងពីរសុទ្ធតែបានយល់ព្រមចូលប្រជុំក្នុងព្រះបរមរាជវាំងក្រោមព្រះរាជាធិបតីភាពរបស់ព្រះមហាក្សត្រនៅថ្ងៃសៅរ៍ទី14កញ្ញានៅក្នុងលិខិតថ្វាយព្រះមហាក្សត្រចុះថ្ងៃទី13កញ្ញានេះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាលោកយល់ព្រមចូលប្រជុំតាមការកោះអញ្ជើញរបស់ព្រះអង្គសមាជិកចូលរួមរបស់គណៈបកប្រឆាំងគឺលោកសំរងស៊ីលោកកឹមសុខានិងលោកស្រីជូឡុងស៊ូមារ៉ាភរិយារបស់លោកសំរងស៊ីកាលពីប្រលប់ថ្ងៃ12កញ្ញាម្សិលមិញភ្លាមៗបន្ទាប់ពីទទួលបានព្រះរាជសារកោះអញ្ជើញរបស់ព្រះហក្សត្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឆ្លើយតបជាវិជ្ជមានដូចគ្នានេះដែរលោកនឹងដឹកនាំសហការី2រូបទៀតគឺលោកសៃឈុំនិងលោកសខេងទៅចូលរួមក្នុងកិច្ចប្រជុំនោះគូរំលឹកថាកាលពីល្ងាចថ្ងៃប្រហ័ស12កញ្ញាព្រះហក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានកោះអញ្ជើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរងស៊ីរួមទាំងសហការី2រូបផ្សេងទៀតមកពីគណៈបកនីមួយៗឲ្យចូលប្រជុំក្រោមព្រះរាជធិបតីភាពរបស់ព្រះអង្គដើម្បីដោះស្រាយបញ្ហានយោបាយកិច្ចប្រជុំនោះនឹងបើកធ្វើនៅព្រឹកថ្ងៃសៅរ៍ទី14កញ្ញានៅក្នុងព្រះបរមរាជវាំងយ៉ាងណាក៏ដោយលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបរាំងអន្តរជាតិថាគណៈបកសង្គ្រោះជាតិនៅតែរក្សាជំហរដដែលគឺសូមឲ្យព្រះមហាក្សត្រធ្វើអន្តរាគមន៍ដើម្បីទាមទាររបយុត្តិធម៌ជូនម្ចាស់ឆ្នោតដែលជាជំហរឥតប្រែប្រួលយុត្តិធម៌សម្រាប់គណៈបកសង្គ្រោះជាតិគឺការបង្កើតគណៈកម្មការឯករាជ្យស៊ើបអង្កេតភាពមិនប្រក្រតីនៃការបោះឆ្នោតគូកសង្កលទីថាកិច្ចប្រជុំកំពូលរវាងគណៈបកទាំងពីរក្រោមព្រះរាជធិបតីរបស់ព្រះមហាក្សត្រនឹងធ្វើឡើងតែមួយថ្ងៃប៉ុណ្ណោះមុនមហាបាតុកម្មរបស់គណៈបកសង្គ្រោះជាតិរហូតមកទល់នឹងថ្ងៃសុក្រនេះគម្រោងមហាបាតុកម្មដែលគ្រោងធ្វើចាប់ពីថ្ងៃអាទិត្យទី15កញ្ញាតទៅនោះនៅមិនទាន់មានអ្វីប្រែប្រួលនៅឡើយទេបើទោះបីជាព្រះមហាក្សត្រកោះប្រជុំក៏ដោយនៅព្រឹកថ្ងៃទី13កញ្ញានេះមានជនមិនស្គាល់មុខបានយកក្របបែកទៅប្លង់ចោលនៅមុខរដ្ឋសភានិងសួនច្បារជិតស្ពាននាគក្បែរវត្តភ្នំក្របM79ចំនួន3គ្រាប់ទៅត្រូវបានគេដាក់ចោលនៅលើសួនច្បារជិតស្ពាននាគត្រូវបានក្រុមស៊ីម៉ាក់ធ្វើអន្តរាគមន៍យកចេញរួចរាល់ហើយចំណែកគ្រឿងផ្ទុះប្រភេទម្សៅដែលត្រូវបានគេប្រទះឃើញនៅមុខរដ្ឋសភាក៏ត្រូវបានអាជ្ញាធរមានសមត្ថកិច្ចសម្រេចបំផ្ទុះចោលនៅនឹងកន្លែងតែម្ដងដោយសារតែគ្រឿងផ្ទុះនោះមិនអាចយកចេញបានពាក់ព័ន្ធនឹងការប្រទះឃើញក្របបែកនៅថ្ងៃនេះទាំងភាគីគណៈបកកណ្ដាលអំណាចគណៈបកប្រឆាំងនិងអ្នកវិភាគឯករាជ្យសុទ្ធតែយល់ថានេះគឺជាការគំរាមផ្នែកនយោបាយមួយការគំរាមផ្នែកនយោបាយនេះកើតឡើងចំពេលដែលការរៀបចំសភាក្នុងនីតិកាលទី5មិនទាន់ត្រូវបានដោះស្រាយឲ្យបានស្រេចបាច់សួងសុខភារីរាយការណ៍បន្ទាប់ពីមានការដាក់ប្លង់ជាតិផ្ទុះក្នុងពីដងមួយនៅមុខរដ្ឋសភានិងក្របបែកកំភ្លើង M97 ចំនួន3គ្រាប់នៅសួនច្បារជិតស្ពាននាគក្នុងបរិវេណវត្តភ្នំនៅថ្ងៃសុក្រនេះមានមតិជាច្រើនបានលើកឡើងពីមូលហេតុនៃការដាក់ក្របបែកគម្រាមកំហែងរបៀបនេះលោកឈៀមជីបមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាបានប្រាប់វិទ្យុបារាំងថាអ្នកដាក់ក្របបែកបែបនេះមានចេតនាចង់បង្កឲ្យមានភាពចលាចលបង្កើតភាពវឹកវរនៅក្នុងសង្គមលោកបានបន្តថាជនដែលបង្កនោះគឺទំនងជាចង់បំផ្លាញរដ្ឋសភាដែលជាអង្គការនីតិបញ្ញត្តិទាំងមូលហើយក៏ប្រហែលជាកើតចេញពីជនដែលតែងតែបង្កសកម្មភាពចលាចលជារឿយៗនោះតែម្ដង
ចំណែកលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានប្រាប់វិទ្យុបរាំងផងដែរថានេះគឺជារូបភាពដដែលៗដែលបានកើតឡើងតាំងពីឆ្នាំ1998ហើយការបង្កើតបែបនេះគឺគ្រាន់តែជាការបំផុតបំភ័យនិងបំបាក់ទឹកចិត្តប្រជាពលរដ្ឋអំឡុងពេលដែលគណៈបក្សសង្គ្រោះជាតិក្រុងនឹងធ្វើមហាបាតកម្មអហិង្សានៅថ្ងៃទី15ដល់ថ្ងៃទី17ខែកញ្ញាចុងសប្តាហ៍នេះលោកយឹមសវណ្ណបានបន្តថាទោះជាយ៉ាងណាគណៈបក្សសង្គ្រោះជាតិមិនមានការព្រួយបារម្ភអ្វីទាំងអស់ហើយលោកសង្ឃឹមថាក្រសួងមហាផ្ទៃនិងរដ្ឋាភិបាលដែលមានសមត្ថកិច្ចក្នុងការរកសន្តិសុខសម្រាប់ធ្នាប់ជនសង្គមនិងចាត់វិធានការចំពោះរឿងនេះអ្នកវិភាគឯករាជ្យមួយចំនួនក៏យល់ឃើញដែរថាសកម្មភាពទាំងនេះអាចជាការបន្លាចប្រជាពលរដ្ឋនិងដើម្បីអនុញ្ញាតឲ្យសមត្ថកិច្ចរឹតបន្តឹងសន្តិសុខកាន់តែខ្លាំងបញ្ហាសន្តិសុខក៏បានធ្វើឲ្យស្ថានទូតបរទេសមួយចំនួនមានការព្រួយបារម្ភផងដែរស្ថានទូតអាមេរិកនិងអូស្ត្រាលីបានប្រកាសប្រាប់ប្រជាពលរដ្ឋរបស់ខ្លួនដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាទាំងអស់ឲ្យប្រុងប្រយ័ត្នចំពោះបញ្ហាសន្តិសុខគូបញ្ជាក់ថានៅប្រមាណជាម៉ោង8ព្រឹកថ្ងៃទី13កញ្ញានេះគេបានរកឃើញជាតិផ្ទុះមួយពីដងដាក់ផ្លុងចោលនៅមុខរដ្ឋសភាហើយក្រុមអ្នកដោះមីនស៊ីម៉ាក់បានសម្រេចចិត្តបំផ្ទុះសារធាតុផ្ទុះនោះនៅនឹងកន្លែងនៅវេលាម៉ោងប្រមាណជា 10:30 នាទីព្រឹកហើយគេក៏ប្រទះឃើញគ្រាប់បែកកំភ្លើង M97 ចំនួន3គ្រាប់នៅសួនច្បារជិតស្ពាននាគម្ដុំវត្តភ្នំផងដែរហើយគ្រាប់កំភ្លើងនោះក៏ត្រូវបានស៊ីម៉ាក់យកទៅធ្វើការវិភាគស្រាវជ្រាវនៅទីស្នាក់ការជាបន្តមកដល់ពេលនេះប៉ូលីសក្រុងភ្នំពេញកំពុងតែធ្វើការស្រាវជ្រាវដើម្បីវេចមុខជនដែលបានដាក់គ្រាប់បែកបង្កភាពចលាចលនៅក្នុងសង្គមនោះតកតងនឹងគណៈសង្ឃគណៈមហានិកាយនិងគណៈសង្ឃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាក្រោយពីបានចេញព្រះរាជសង្ឃប្រកាសកាលពីថ្ងៃទី5កញ្ញាកន្លងទៅហាមមិនឲ្យព្រះសង្ឃនិងអ្នកស្នាក់អាស្រ័យក្នុងវត្តទាំងអស់ចូលរួមក្នុងមហាបាតកម្មរបស់គណៈបកសង្ឃគ្រោះជាតិគណៈសង្ឃទាំងពីរគណៈកាលពីថ្ងៃប្រហោះទី12កញ្ញាម្សិលមិញបានចេញសេចក្តីណែនាំបន្ថែមដល់បព្វជិតទាំងឡាយឲ្យមានស្មារតីលើកកម្ពស់ការគោរពប្រណិប័តព្រះរាជសង្ឃប្រកាសចុះថ្ងៃទី5កញ្ញានិងច្បាប់រដ្ឋនានាពិសេសព្រះរាជក្រមចុះថ្ងៃទី18វិច្ឆិកាឆ្នាំ1998ជាព្រះរាជក្រមដែលចែងថាបព្វជិតអាចចូលជាសមាជិកនៃគណៈបកនយោបាយនានាបានតែមិនត្រូវធ្វើសកម្មភាពគាំទ្រឬប្រឆាំងគណៈបកនយោបាយណាមួយឡើយសេចក្តីប្រកាសបន្ថែមនេះបានប្រមៀនបព្វជិតទាំងឡាយណាដែលបានប្រព្រឹត្តផ្ទុយពីព្រះរាជសង្ឃប្រកាសនឹងច្បាប់រដ្ឋថានឹងត្រូវទទួលទោសតាមច្បាប់ព្រះពុទ្ធសាសនានិងច្បាប់រដ្ឋជាធរមានការប្រជុំស្ដីពីបញ្ហាប្រាក់ឈ្នួលអបបរមាសមស្របសម្រាប់កម្មករនិយោជិតដែលមានសមាជិកត្រីភិក្ខីបានចាប់ផ្ដើមពិភាក្សាគ្នាហើយកិច្ចប្រជុំដែលធ្វើនៅក្រសួងសង្គមការិច្ចពេញមួយរសៀលថ្ងៃទី13កញ្ញានេះបានសម្រេចបង្កើតស្តង់ដារប្រាក់ខែមួយជូនកម្មករកម្មការិនីផ្នែកវិស័យកាត់ដេរដែលនឹងអាចអនុវត្តពីថ្ងៃទី1ខែមករាឆ្នាំ2014កន្លងទៅតែយ៉ាងណាក៏ដោយតំណាងសហជីពកម្មករមិនទាន់ដឹងពីទំហំប្រាក់ខែស្តង់ដារនោះនៅឡើយទេលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានលម្អិតជុំវិញបញ្ហានេះនៅក្នុងនាទីកម្មវិធីព័ត៌មាននៅព្រឹកស្អែកជាបន្តទៀតអំពីរដ្ឋាការទឹកស្វាយ័តនៃទីនេះភ្នំពេញរដ្ឋាការទឹកស្វាយ័តនេះនឹងលាងសម្អាតបំពង់ទឹកតាមទីតាំងនានានៅទីនេះភ្នំពេញដើម្បីរក្សាឲ្យបាននូវគុណភាពទឹកស្អាតក្នុងប្រព័ន្ធចែកចាយនេះបើតាមសេចក្តីជូនដំណឹងចុះថ្ងៃទី12កញ្ញារបស់រដ្ឋាការស្វាយ័តនៃទីនេះភ្នំពេញសេចក្តីជូនដំណឹងដដែលបានថែមថាការលាងសម្អាតនេះនឹងចាប់អនុវត្តពីថ្ងៃទី14ដល់ថ្ងៃទី24កញ្ញានៅសង្កាត់ទឹកឡ្អទី1ទឹកឡ្អទី2ទឹកឡ្អទី3សង្កាត់ផ្សារដេប៉ូទី1ផ្សារដេប៉ូទី2ផ្សារដេប៉ូទី3សង្កាត់បឹងសាឡាងនិងផ្សារដើមកោនៃខណ្ឌទួលគោកនឹងចាប់ពីថ្ងៃទី16កញ្ញាដល់ថ្ងៃទី31តុល្លានៅក្នុងខណ្ឌចំការមនទាំងមូលការលាងសម្អាតបំពង់ទឹកតាមកម្មវិធីខាងលើនេះនឹងប្រព្រឹត្តទៅតែពេលយប់ប៉ុណ្ណោះគឺពីម៉ោង8យប់ដល់ម៉ោង4ទៀបភ្លឺដោយឡែកក្រុមហ៊ុនបារាំងធំធំចំនួន4ដែលមានជំនាញខាងបរិស្ថាននិងធម្មពលក៏កើតឡើងវិញនឹងជួបពិភាក្សាជាមួយដៃគូដែលមានសក្តានុពលជាច្រើនក្នុងក្របខ័ណ្ឌនៃទស្សនកិច្ចពីថ្ងៃទី16ដល់ថ្ងៃទី17កញ្ញានៅទីក្រុងភ្នំពេញក្រុមហ៊ុនបារាំងធំធំទាំង4រួមមានក្រុមហ៊ុន Valorem Energy ក្រុមហ៊ុន BC Solar ក្រុមហ៊ុន APB Environment និងក្រុមហ៊ុនអាកាសនីបារាំង EDF ក្រុមហ៊ុនទាំងនេះនឹងចូលរួមផងដែរក្នុងការធ្វើបទបង្ហាញមួយស្ដីពីយុទ្ធសាស្ត្ររបស់ប្រទេសកម្ពុជាក្នុងការការពារបរិស្ថាននិងការអភិវឌ្ឍធម្មពលកកើតឡើងវិញគូបញ្ជាក់ថាជំនួបនេះរៀបចំដោយស្ថានទូតបារាំងប្រចាំនៅកម្ពុជាបារាំងដែលបានផ្ដល់អាទិភាពដល់ការអភិវឌ្ឍបច្ចេកវិទ្យាបៃតងព្រោះបច្ចេកវិទ្យាទាំងនេះគោរពបរិស្ថាននិងធានាដល់ការអភិវឌ្ឍវិស័យសេដ្ឋកិច្ចប្រកបដោយចីរភាពចៅក្រមឥណ្ឌានៅថ្ងៃសុក្រនេះបានកាត់ទោសប្រហារជីវិតអក្រិតជន4នាក់ដែលបានចាប់រំលោភរួមគ្នាលើនារីនិស្សិតពេទ្យវ័យ23ឆ្នាំម្នាក់នារីនិស្សិតពេទ្យដែលក្រោយមកបានស្លាប់បាត់បង់ជីវិតនៅចុងខែធ្នូឆ្នាំ2012ត្រូវជា2សប្តាហ៍ក្រោយការចាប់រំលោភនោះ
ការប្រហារជីវិតដោយព្យួរកបាននាំមកនូវការអបអរសាទរពីសំណាក់សាធារណជននិងជាពិសេសអ្នកម្ដាយរបស់ជនរងគ្រោះផ្ទាល់តែម្ដងម្ដាយជនរងគ្រោះដែលត្រូវបានគេលាក់អត្តសញ្ញាណបានសម្ដែងក្តីរីករាយដោយបានហៅសេចក្តីសម្រេចរបស់តុលាការថាជាយុត្តិធម៌សម្រាប់គ្រួសារគាត់លោកចៅក្រមយូហ្គេសខាណាបន្ទាប់ពីបានប្រកាសសាលក្រមកាត់ទោសជនឧក្រិដ្ឋទាំង4នាក់នោះបានបន្ថែមថាគណៈដែលករណីរំលោភបំពានលើស្ត្រីនៅឥណ្ឌាកាន់តែកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃតុលាការមិនអាចបិទភ្នែកបិទច្រមុះធ្វើមិនដឹងមិនឮអំពីអំពើដ៏គួរឲ្យខ្ពើមរអើមនេះបានតទៅទៀតទេនៅប្រទេសចិននៅថ្ងៃប្រហោះម្សិលមិញនេះតុលាការចិនបានដាក់ទោសប្រហារជីវិតមនុស្ស3នាក់និងម្នាក់ទៀតឲ្យទទួលទោសជាប់ពន្ធនាគារ25ឆ្នាំក្នុងអំពើហិង្សាសម្លាប់មនុស្សនៅខេត្តស៊ីនជៀងកាលពីខែមិថុនាកន្លងទៅគូរំលឹកថាកាលពីខែមិថុនាបាតកម្មហិង្សានៅខេត្តស៊ីនជៀងដែលជាតំបន់សម្បូរដោយអ្នកកាន់សាសនាអ៊ីស្លាមរស់នៅបានបង្កឲ្យមានមនុស្សស្លាប់ជាង10នាក់សូមអញ្ជើញស្ដាប់ព្រំសឿនសូលីណាចិនបានចាត់ទុកអំពើហិង្សាថ្ងៃ26មិថុនាកន្លងទៅនៅខេត្តស៊ីនជៀងថាជាការវាយប្រហារភេរវកម្មសម្លាប់មនុស្សក្នុងហេតុផលនេះអាញាធិបតេយ្យចិនបានពង្រឹងសន្តិសុខយ៉ាងតឹងតែងនៅក្នុងតំបន់និងបានសន្យាថាមិនលើកលែងដល់បណ្ដាជនដែលទទួលខុសត្រូវក្នុងអំពើហិង្សាបែបនេះឡើយជាក់ស្ដែងនៅថ្ងៃប្រហោះម្សិលមិញនេះតុលាការបានដាក់ទោសជន3នាក់ឲ្យទទួលទោសប្រហារជីវិតនិងជនម្នាក់ទៀតឲ្យជាប់គុក25ឆ្នាំពីបាត់បង្កអំពើហិង្សាកាលពីខែមិថុនានោះឯងយោងតាមកាសែតចិនថ្មីក្នុងបាតកម្មហិង្សានៅខែមិថុនាកន្លងទៅនៅខេត្តស៊ីនជៀងគេសង្កេតឃើញមានក្រុមមនុស្សប្រដាប់ដោយកំបិតបាននាំគ្នាមកវាយប្រហារការិយាល័យប៉ូលីសនិងទីកន្លែងជាច្រើនទៀតនៅក្នុងឃុំលោកឈុនបន្ទាប់មកប៉ូលីសបានបាញ់តបទៅវិញបណ្ដាលឲ្យមានមនុស្ស35នាក់បាត់បង់ជីវិតកាលពីខែសីហាកន្លងទៅតុលាការចិនក៏ធ្លាប់បានដាក់ទោសប្រហារជីវិតដល់មនុស្ស2នាក់ផ្សេងទៀតផងដែរពីបទភេរវកម្មហិង្សាកាលពីខែមេសាដែលបានធ្វើឲ្យមនុស្ស21នាក់បាត់បង់ជីវិតអំពើហិង្សាដែលគេមិនអាចបំភ្លេចបាននៅខេត្តស៊ីនជៀងគឺអំពើហិង្សាឆ្នាំ2009រវាងជនជាតិអ៊ុយហ្គួរនិងជនជាតិហានដែលបានសម្លាប់មនុស្សប្រមាណ200នាក់ខេត្តស៊ីនជៀងសម្បូរដោយអ្នកកាន់សាសនាអ៊ីស្លាមជនជាតិអ៊ុយហ្គួររស់នៅខេត្តនេះស្ថិតក្នុងតំបន់ដែលសម្បូរដោយធនធានធម្មជាតិរដ្ឋាភិបាលចិនបានពង្រឹងសន្តិសុខនិងបង្កើនការវិនិយោគនៅទីនោះប្រជាជនអ៊ុយហ្គួរខេត្តស៊ីនជៀងបានតវ៉ាប្រឆាំងនឹងនយោបាយរដ្ឋាភិបាលពួកគេចាត់ទុកថានយោបាយរដ្ឋាភិបាលចិនបានគាបសង្កត់ប៉ះពាល់វប្បធម៌ប្រពៃណីនិងសាសនាជនជាតិអ៊ុយហ្គួរអំពីវិបត្តិនៅសេរីប្រមុខការបរទេសរបស់មហាអំណាចទាំងពីរគឺអាមេរិកនិងរុស្ស៊ីត្រូវជួបគ្នាម្ដងទៀតនៅថ្ងៃសុក្រនេះដើម្បីនិយាយគ្នាពីមធ្យោបាយថែរក្សាសន្តិសុខដល់អាវុធគីមីដែលសេរីបានព្រមព្រៀងថានឹងប្រគល់ឲ្យអង្គការសហប្រជាជាតិគ្រប់គ្រងលោកប្រធានាធិបតីសេរីបាសាអាឡាសាដវិញបាននិយាយប្រាប់ទូរទស្សន៍រុស្ស៊ីកាលពីយប់មិញថាសេរីយល់ព្រមធ្វើតាមសំណើរបស់រុស្ស៊ីក្នុងករណីដែលអាមេរិកសន្យាឈប់គម្រាមប្រអន្តរាគមយោធានិងឈប់ផ្ដល់អាវុធដល់ក្រុមប្រឆាំងលោកលានីងបានស្ដាប់ព័ត៌មានលម្អិតជុំវិញបញ្ហានេះនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតនៅរុស្ស៊ីអាននោះវិញចំនួនមនុស្សស្លាប់ក្នុងអគីភ័យនៅមន្ទីរពេទ្យវិកលចរិតឯភាគពីយប់ប្រទេសរុស្ស៊ីបានកើនឡើងដល់37នាក់ហើយជាគ្រោះអគីភ័យដែលបានឆាបឆេះសំណង់មន្ទីរពេទ្យឈើពេញមួយយប់ថ្ងៃប្រហមទី12កញ្ញាម្សិលមិញអញ្ញាធិបតីដឹងថាក្នុងចំណោមអ្នកស្លាប់ទាំងអស់មានម្នាក់គឺជាកលានុបដ្ឋាយិកាចំណាស់អាយុ46ឆ្នាំដែលព្យាយាមជួយសង្គ្រោះអ្នកជំងឺពេលភ្លើងកំពុងឆេះសន្ធោសន្ធៅការស៊ើបអង្កេតមួយត្រូវបានគេបើកធ្វើឡើងដើម្បីស្វែងរកជនដៃដល់បង្កជាគ្រោះអគ្គីភ័យដល់កាយសាហាវនេះចំណែកនៅអាហ្វហ្គានីស្ថានវិញនៅថ្ងៃសុក្រនេះក្រុមឧទាមតាលីបង់បានវាយប្រហារកុងស៊ុលអាមេរិកនៅខេត្តហេរ៉ាតក្នុងប្រទេសអាហ្វហ្គានីស្ថានបណ្តាលឲ្យមានមនុស្សស្លាប់ម្នាក់និង18នាក់ផ្សេងទៀតរងរបួសគ្មានជនជាតិអាមេរិកណាម្នាក់ត្រូវបានស្លាប់ឬរងរបួសក្នុងការវាយប្រហារនេះទេជនរងគ្រោះសុទ្ធតែជាជនជាតិអាហ្វហ្គានីស្ថានដែលឡែកក្នុងឱកាសរំលឹកខួបអំពើភេរវកម្មខែកញ្ញាឆ្នាំ2011នៅអាមេរិកនោះមេដឹកនាំក្រុមអាល់កៃដាថ្មីអៃម៉ាន់អាល់ហ្សាវ៉ាហ៊ីរីបានអំពាវនាវឲ្យមានការវាយប្រហារជាទ្រង់ទ្រាយតូចៗប្រឆាំងទៅនឹងអាមេរិកនិងមិនឲ្យមានការរាប់រកបណ្ដាប្រទេសសម្ព័ន្ធមិត្តអាមេរិកផងដែរព្រំសឿនសូលីណារាយការណ៍នៅព្រឹកប្រហែលថ្ងៃសុក្រនេះនៅភូមិខាងលិចប្រទេសអាហ្វហ្គានីស្ថានក្រុមឧទាមតាលីបង់7នាក់បាននាំគ្នាបំផ្ទុះរថយន្តមួយគ្រឿងនៅជិតកុងស៊ុលអាមេរិកក្នុងខេត្តហេរ៉ាតហើយរថយន្តមួយគ្រឿងទៀតត្រូវបានដុតឆេះនៅពីមុខអគារកុងស៊ុលនេះបើយោងតាមលោកអាប់ឌុលហាមីតហាមីឌីអនុប្រធានផ្នែកសន្តិសុខខេត្តហេរ៉ាតក្រុមឧទាម5នាក់និងក្រុមសន្តិសុខបានបាញ់ប្រឈមមុខគ្នាហើយក្រុមឧទាមទាំងអស់នោះត្រូវបានសម្លាប់ការវាយប្រហារកុងស៊ុលអាមេរិកនៅថ្ងៃសុក្រនេះមិនបានធ្វើឲ្យជនជាតិអាមេរិកណាមួយត្រូវស្លាប់ឬរងរបួសនោះទេតែបានសម្លាប់អ្នកយាមកាមអាហ្វហ្គានីស្ថានម្នាក់និងបង្ករបួសដល់អ្នកយាមកាម2នាក់និងប៉ូលីស2នាក់ផ្សេងទៀត
អ្នកនាំពាក្យតាលីបង់ការីយូស៊ុហ្វអាម៉ាឌីបានចេញមុខប្រកាសថាក្រុមតាលីបង់ជាអ្នកបង្កភារវកម្មនេះដើម្បីបង្ហាញថាជនជាតិអាមេរិកគ្មានសវត្ថិភាពសន្តិសុខនៅអាហ្វហ្គានីស្ថាននោះទេលោក James Cunningham ឯកអគ្គរដ្ឋទូតអាមេរិកនៅអាហ្វហ្គានីស្ថានបានថ្កោលទោសភារវកម្មនេះថាជាការស្រោចឈាមជនជាតិអាហ្វហ្គានីស្ថានលើទឹកដីអាហ្វហ្គានីស្ថានតែម្ដងខេត្តហេរ៉ាតជាប់ព្រំប្រទល់ជាមួយអ៊ីរ៉ង់ជាខេត្តសេដ្ឋកិច្ចសំខាន់នៅភាគខាងលិចប្រទេសរហូតមកដល់ពេលនេះខេត្តនេះរងអំពើហិង្សាតិចតួចជាងគេប្រៀបធៀបជាមួយតំបន់ផ្សេងៗទៀតក្រុមតាលីបង់បានបដិសេធចរចាសន្តិភាពដោយផ្ទាល់ជាមួយប្រធានាធិបតីហាមីតខាសៃព្រោះចាត់ទុកលោកខាសៃថាជាអាយ៉ងរបស់អាមេរិកដែលឡាយថ្មីៗនេះប៉ាគីស្ថានបានប្រកាសថាចង់ដោះលែងហ្គានីបារ៉ាដាដែលជាជនសំខាន់ទី2នៃក្រុមតាលីបង់ឲ្យមានសេរីភាពឡើងវិញដើម្បីឲ្យបារ៉ាដាបញ្ចុះបញ្ចូលក្រុមតាលីបង់ឲ្យចរចាសន្តិភាពជាមួយរដ្ឋាភិបាលក្រុងកាប៊ូលវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយប៉ែនបូណាថ្ងៃនេះបូណាបានសម្ភាសលោកសាស្ត្រាចារ្យសៃបូរីសាស្ត្រាចារ្យច្បាប់និងជាអតីតឧត្តមប្រឹក្សាព្រះមហាវីរក្សត្រសម្ដេចតានរោត្តមសីហនុក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដោយមានអន្តរាគមន៍ពីឈៀងបុប្ផាបុប្ផានឹងរៀបរាប់ប្រាប់លោកអ្នកអំពីសំណុំរឿងសេរីអាចធ្វើឲ្យរុស្ស៊ីត្រឡប់មកធ្វើជាតួសំខាន់ក្នុងការដោះស្រាយវិបត្តិអន្តរជាតិបន្ទាប់មកទៀតគឺជានាទីបတ်យូការបស់កឹមយុធនាប្រធានបတ်នៃបတ်យូការបស់យុធនាថ្ងៃនេះនិយាយពីការត្រៀមលក្ខណៈរបស់គណៈបកសង្គ្រោះជាតិសម្រាប់មហាបាតកម្មដែលក្រុងធ្វើនៅថ្ងៃអាទិត្យចុងសប្តាហ៍នេះនឹងនៅចុងបញ្ចប់កម្មវិធីរបស់យើងគឺជានាទីសហគមន៍ខ្មែរនៅប្រទេសបារាំងរបស់ជាមុផាដែលនឹងរៀបរាប់ប្រាប់លោកអ្នកអំពីស្ត្រីលោកខាងលិច3នាក់ប្រដូចផ្ដាំឲ្យមានរឿងលខោនដែលមានព្រះបាទសីហនុជាតួឯកភ្ញៀវប្រចាំថ្ងៃប្រចាំថ្ងៃរបស់យើងសម្រាប់ថ្ងៃសុក្រទី13កញ្ញានេះគឺលោកសាស្ត្រាចារ្យសៃបូរីសាស្ត្រាចារ្យច្បាប់និងជាអតីតឧត្តមប្រឹក្សាព្រះមហាវីរក្សត្រសម្ដេចតានរោត្តមសីហនុសម្រាប់លោកសាស្ត្រាចារ្យសៃបូរីការកោះប្រជុំគណៈបកនយោបាយនៅថ្ងៃសៅរ៍ស្អែកនេះពីសំណាក់ព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីគឺពីព្រោះតែព្រះអង្គបំពេញតួនាទីជានិមិត្តរូបនៃឯកភាពជាតិដើម្បីឲ្យគណៈបកទាំងពីរឯកភាពគ្នាមុនពេលប្រជុំសភាដំបូងពលគឺព្រះអង្គខិតខំធ្វើដោយព្រះករុណាព្រះមហាវីរក្សត្រដែរសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងប៉ែនបូណាជាមួយលោកសាស្ត្រាចារ្យសៃបូរីដូចតទៅលោកសាស្ត្រាចារ្យសៃបូរីខ្ញុំបាទសូមជម្រាបសួរអរគុណលោកសាស្ត្រាចារ្យដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFI បានធ្វើបទសម្ភាសន៍នៅក្នុងនេតិភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនៅពេលនេះដូចជាលោកសាស្ត្រាចារ្យបានជ្រាបស្រាប់ហើយថាកាលពីថ្ងៃប្រហោះម្សិលមិញហ្នឹងព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះអង្គបានកោះអញ្ជើញមេដឹកនាំកម្ពុជាគណៈបកប្រជាជនកម្ពុជាហើយនិងគណៈបកសង្គ្រោះជាតិឲ្យចូលប្រជុំរកដំណោះស្រាយនយោបាយដែលកំពុងតែជាប់គាំងក្រោយការបោះឆ្នោតកិច្ចប្រជុំកម្ពុជាក្រោមប្រជាធិបតេយ្យភាពរបស់ព្រះមហាក្សត្រដែលគ្រងនឹងបើកធ្វើនៅថ្ងៃ14កញ្ញានៅក្នុងព្រះបរមរាជវាំងនោះគឺជាព្រឹត្តិការណ៍មួយដែលគេទន្ទឹងរង់ចាំលោកសាស្ត្រាចារ្យផ្ទាល់ក៏ធ្លាប់បានផ្ដល់យោបល់ថាឲ្យគណៈបកទាំងពីរនោះងាកទៅរកព្រះមហាក្សត្រដើម្បីដោះស្រាយបញ្ហានយោបាយដែលកំពុងតែជាប់គាំងនេះផងដែរជាបឋមខ្ញុំចង់ដឹងថាតើលោកសាស្ត្រាចារ្យយល់ឃើញយ៉ាងណាដែរចំពោះការកោះប្រជុំរបស់ព្រះមហាក្សត្រនៅពេលនេះបាទបាទខ្ញុំមានសេចក្តីត្រេកអរណាស់ដែលបានដំណឹងដល់ល្អនេះថាព្រះអង្គលោកកោះប្រជុំដើម្បីឲ្យគណៈបកទាំងពីរនឹងបានជួបគ្នាក្រោមព្រះរាជអធិបតីភាពរបស់ព្រះមហាក្សត្រយ៉ាងណាក៏ដោយលោកសាស្ត្រាចារ្យប្រសិនណាបើយើងពិនិត្យឲ្យមែនទែនទៅព្រះមហាក្សត្រព្រះអង្គមានបរិយតួនីតិខ្ពងខ្ពស់ណាស់ក្នុងការធានាឯកភាពជាតិបូរណភាពទឹកដីហើយនឹងជាពិសេសគឺជាអាជ្ញាកណ្ដាលដើម្បីដោះស្រាយបញ្ហាជាតិនេះជាបរិយតួនីតិដែលផ្ដល់ដោយរដ្ឋធម្មនុញ្ញប៉ុន្តែបើនៅលើទស្សនវិជ្ជាជាក់ស្ដែងវិញការអនុវត្តបរិយតួនីតិរបស់ព្រះមហាក្សត្រតែងតែជួបឧបសគ្គលោកសាស្ត្រាចារ្យធ្លាប់ជាឧត្តមប្រឹក្សារបស់ព្រះមហាវីរក្សត្រតើកាលពីក្នុងរជ្ជកាលរបស់ព្រះបរមរតនកោដ្ឋសម្ដេចអ៊ូសម្ដេចតានៃយើងការអនុវត្តប្រតិទូនាទីដល់ខ្ពង់ខ្ពស់របស់ព្រះមហាក្សត្រមានជួបបញ្ហាអ្វីដែរឬទេលោកសាស្ត្រាចារ្យបាទតើកាលពីសម័យនោះគឺថា
ព្រះអង្គលោកដើរតែតាមទួលនីតិដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញហ្នឹងគឺថាទួលនីតិដែលមានចែងក្នុងយត្រា8ហើយ9ហ្នឹងគឺលោកដើរទួលនីតិជាប្រមិត្តរូបនៃឯកភាពជាតិហើយនឹងព្រះអង្គជាអញ្ញាកដាលនៅពេលណាមានបញ្ហាទាក់ទងនឹងការប្រព្រឹត្តទៅនៃអំណាចសាធារណៈដែលវាមិនទៀងទាត់ខ្ញុំសម័យនោះឃើញថាព្រះអង្គលោកតែងតែខិតខំជានិច្ចដើម្បីនឹងធ្វើយ៉ាងម៉េចឲ្យមានឯកភាពជាតិឡើងវិញហើយនឹងឲ្យដំណើរការនៃស្ថាប័នជាតិនឹងបានប្រព្រឹត្តទៅឲ្យមានដំណើរការជាធម្មតាមកវិញខ្ញុំនៅចាំបានថាប្រកបណាប្រកបបាទនៅរំសៀននោះកាលនោះលោកអត់នឹងបានសោយផងគឺអាហារសុខចិត្តឲ្យគេទៅចែកគ្នាលោកនៅគ្រួងនៅជាអធិបតីស្ដាប់ទាំងអស់នឹងលោកខំដោះស្រាយដល់ឥឡូវនេះប្រគនអាសៀមនីក៏ធ្វើតាមលំនាំនឹងដែរគឺព្រះអង្គលោកចាប់ផ្ដើមអនុវត្តដូចគ្នាទួលនីតិជាអញ្ញាកដាលនេះខ្ញុំក៏ចង់បញ្ជាក់ពាក្យអញ្ញាកដាលនេះអញ្ញាកដាលក្នុងនេះមិនមែនជាចក្រមទេតែចក្រមគេឲ្យនៅនេះខុសនៅនោះត្រូវនេះមិនអញ្ចឹងទេព្រោះទួលនីតិនេះគឺថាធ្វើម៉េចសម្របសម្រួលឲ្យភាគីទាំងពីរនឹងអាចរកដំណោះស្រាយបានលោកអត់មានអំណាចបង្ខំទេលោកសាស្ត្រាចារ្យធ្លាប់បានសង្កេតឃើញទេថាបរិយទូនីតិរបស់ព្រះមហាក្សត្រដែលមានចែងក្នុងរដ្ឋធម្មនុញ្ញហ្នឹងហើយនឹងការអនុវត្តជាក់ស្ដែងហ្នឹងមានភាពខុសគ្នាឬក៏ព្រះមហាក្សត្រលោកអាចអនុវត្តបានដោយពេញលេញចំពោះលោកអនុវត្តតែរឿងថាប្រសិទ្ធភាពឬមិនប្រសិទ្ធភាពជារឿងមួយផ្សេងដាច់ដោយឡែកតែប៉ុន្តែលោកខំរៀបចំខំដើរទូនីតិហ្នឹងលោកមិនដែលអខានពេលណាទេលោកដើរទូនីតិទាំងពីរហ្នឹងទីហោជាក់ស្ដែងកាលសម័យសម្ដេចអូវយើងពេលដែលដូចឆ្នាំ2003ហ្នឹងមានបញ្ហាសេរីងគ្នាហ្នឹងគឺថារឿងទៅបើសម័យប្រជុំដំបូងសភាហ្នឹងមានអ្នកចូលអ្នកមិនចូលអីគឺថាមានបញ្ហាដូចគ្នាសេរីងគ្នាហើយប្រកបណាសៀននោះលោកព្រះអង្គលោកអត់ទៅទេនៅពេលណាដែលឃើញមានភាពបែកបាក់លោកបានឲ្យជាគំរូឲ្យហើយអញ្ចឹងបានឥឡូវនេះប្រកបណាសៀនរដ្ឋសហមុននេះលោកខំគិតគូរធ្វើម៉េចឲ្យបានមុនថ្ងៃ23ដែលត្រូវបើកដល់លោកសាស្ត្រាចារ្យបើសិនជាយើងពិនិត្យទៅមើលចំនួននៃបញ្ហាដែលកំពុងតែកើតឡើងរវាងគណៈបកទាំងពីរគេហាក់បីដូចជាពិបាករំពឹងណាស់ថាកិច្ចប្រជុំរកដំណោះស្រាយនៅពេលនេះនឹងអាចនឹងមានលទ្ធផលជាវិជ្ជមានដែលឈានទៅបញ្ចប់បញ្ហាតើលោកសាស្ត្រាចារ្យរំពឹងថានឹងមានលទ្ធផលជាវិជ្ជមានដែរឬទេនៅក្រោយកិច្ចប្រជុំនៅថ្ងៃសៅរ៍14កញ្ញានេះនៅខ្ញុំមិនមែនជាហៅទាយទេក៏ប៉ុន្តែខ្ញុំចេះតែសាកទាយលោកមើលឥឡូវលោកបណ្ដាចង់ឲ្យខ្ញុំធ្វើហៅទាយទៀតដែរបើខ្ញុំសាកទាយលោកមើលទៅខ្ញុំថាมันយូរមិនស័កបញ្ហានឹងដោះបានកុំឲ្យគិតទុតិធិនិយមពេកព្រោះខ្ញុំសង្កេតឃើញទាំងពីរគណៈបកហ្នឹងមានការប្រទន់អេរយាប័ត្ររួចហើយនៅក្រុមរូបភាពដែលថាគោរពព្រះមហាក្សត្រទាំងអស់គ្នាដូច្នេះហើយវាមិនបានអ្វីអ្វីដែលចង់បាន 100% ទេប៉ុន្តែវាក្នុងគោលដៅបំរើផលប្រយោជន៍ជាតិធ្វើម៉េចកុំឲ្យសោកខ្លាចទៅជាសង្គ្រាមស៊ីវិលទៅទៀតមុខនឹងមានដំណោះស្រាយខ្ញុំបាទលោកសាស្ត្រាចារ្យបើតាមពិតទៅគណៈបក្សសង្គ្រោះជាតិចង់បានគណៈកម្មការចម្រោះឯករាជ្យដែលមានអង្គការសហប្រជាជាតិចូលរួមហើយស៊ើបអង្កេតភាពមិនប្រក្រតីនៃការបោះឆ្នោតតើមើលទៅព្រះមហាក្សត្រព្រះអង្គអាចដើរតួនាទីជំនួសសហប្រជាជាតិបានដែរឬទេលោកសាស្ត្រាចារ្យចំពោះខ្ញុំនៅពេលណាដែលទាំងអស់គ្នាដែលគោរពលោកដើរតួនាទីបានហើយបានដោយល្អទៅទៀតពីព្រោះត្រូវយល់ថាអង្គការសហប្រជាជាតិជាអ្វីជាជនបរទេសទាំងអស់រួចហើយនៅក្នុងសមាជិកភាពនៃអង្គការសហជីវជាតិនឹងសិតតែរឿងនយោបាយនៃមហាអំណាចធំធំទាំងពីរសពថ្ងៃនេះបើយើងបដោយទៅឲ្យថាអង្គការសហជីវជាតិប្រហែលជាឥទ្ធិពលទំនាស់រវាងមហាអំណាចចិនហើយនិងមហាអំណាចអាមេរិកនឹងអាចនឹងមកជ្រៀតជ្រែកនៅក្នុងផ្ទៃក្នុងប្រទេសយើងដូច្នេះជាការមិនល្អទេដែលយើងទៅរកអង្គការសហជីវជាតិនេះជាយោបល់ខ្ញុំផ្នែកជាលោកខ្លះមិនសប្បាយចិត្តប៉ុន្តែខ្ញុំយល់យ៉ាងខ្ញុំយល់ថាយើងត្រូវដោះស្រាយក្រុមរូបភាពព្រះមហាសត្វខ្មែរទៅវិញល្អជាជាងតើលោកសាស្ត្រាចារ្យអាចផ្ដល់យោបល់យ៉ាងដូចម្ដេចដែរចំពោះគណៈបកទាំងពីរឥឡូវនេះគណៈបកប្រជាជនកម្ពុជាហើយនិងគណៈបកសង្គ្រោះជាតិដែលត្រៀមចូលទៅជជែកគ្នានៅក្នុងព្រះបរមរាជវាំងនៅថ្ងៃសៅរ៍នេះអ្វីទៅជាយោបល់របស់លោកសាស្ត្រាចារ្យដើម្បីឲ្យកិច្ចប្រជុំនឹងមានប្រសិទ្ធភាព
ខ្ញុំថាសូមឲ្យគណៈបច្ចុប្បន្នហ្នឹងម្នាក់គិតថាយើងត្រូវទៅដោះស្រាយបញ្ហាឲ្យទាល់តែបានដើម្បីជាផលប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ដើម្បីសន្តិភាពហើយនិងដើម្បីសេដ្ឋកិច្ចប្រទេសហ្នឹងកុំឲ្យវាកាំងនេះត្រូវគិតអាហ្នឹងឲ្យបានធំហើយរឿងអ្វីទៅទៀតអាហ្នឹងយើងស្រួលគ្នាទៅมันបាច់ប្រកាន់ថាតោះមានគណៈបកឯករាជ្យអីទៅសើឬអីទៀតទេពីព្រោះដល់ដំណាក់កាលនេះហើយគឺมันបាច់និយាយពីនោះទេប៉ុន្តែយើងរកយុទ្ធធម៌មានច្រើនផ្លូវដែលត្រូវដើរខ្ញុំថាឲ្យតែមានចិត្តថាចង់ស្រួលគ្នាវាទៅរួចប៉ុន្តែបើថាចង់ថាហៅថាជ្រុលនិយមនោះគឺថារកចំហមួយហៅថាដាច់ខាតអាហ្នឹងវាអត់ដោះស្រាយកើតទេបើដាច់ខាតស្រួលខ្ញុំសួរទៅវិញថាយើងធ្វើបដិវត្តឥឡូវហ្នឹងទៅបំបែកសង្គមខ្មែរឲ្យខ្ទេចខ្ទីតែម្ដងទៅឬយ៉ាងម៉េចលោកសាស្ត្រាចារ្យមានប្រសាសន៍ថាយុត្តិធម៌នឹងអាចមានច្រើនផ្លូវមិនចាំបាច់តែគណៈកម្មការចម្រុះដោយដែលគណៈបពប្រឆាំងទៀមទាទេអាចលោកសាស្ត្រាចារ្យលើកឧទាហរណ៍មួយដើម្បីផ្ដល់យោបល់ទៅគណៈបកសង្គ្រោះជាតិឬក៏គណៈបកប្រជាជនកម្ពុជានោះថាតើអាចរូបមន្តណាមួយដែលលោកសាស្ត្រាចារ្យមើលឃើញថាអាចនឹងចេញរួចខ្ញុំយល់ថាក្នុងក្របខ័ណ្ឌច្បាប់ខ្មែរយើងសពថ្ងៃនេះក្រមប្រសាធម្មនុញ្ញថាបានកំពូលនោះបានសម្រេចចប់អស់ហើយហើយយើងដឹងថាច្បាប់យើងនិយាយថាបិទផ្លូវតវ៉ាបើតវ៉ាលែងកើតយើងនៅតវ៉ាវាមានតែម្យ៉ាងទេគឺថាវាលែងស្រាប់ចាំបាក់ច្បាប់ទៅវិញហើយយើងធ្វើទៅតាមកម្លាំងទៅវិញកម្លាំងប្រជាជនក៏ជាកម្លាំងមួយដែរដូច្នេះហើយយើងរកយុទ្ធសាស្ត្រធ្វើម៉េចបើយើងយកកម្លាំងមកប្រើទៅវិញជាងនោះច្បាស់ហ្នឹងវាពិបាកមួយគិតទៅវាមានដែនយុទ្ធសាស្ត្រមួយទៀតគឺថាអាចនឹងរកបាននៅពេលណាដែលយើងធ្វើនៅក្នុងក្របខ័ណ្ឌច្បាប់នៅក្នុងក្របខ័ណ្ឌរដ្ឋសភាតែម្ដងអស់លោកនឹងទៅធ្វើនៅក្នុងក្របខ័ណ្ឌរដ្ឋសភារឿងដែល7ចំណុចដែលនៅក្នុងគណៈបកសង្គ្រោះជាតិនឹងដែលបានលើកឡើងតែម្ដងបានយកទៅតតាំងគ្នានៅក្នុងរដ្ឋសភាក្នុងឋានៈជាតំណាងរាស្ត្រដែលមានអភ័យឯកសិទ្ធិរៀងៗខ្លួនដែលមានអំណាចដែលប្រជារាស្ត្របានប្រគល់ឲ្យយើងប្រើប្រាស់អំណាចពិតប្រាកដរបស់ប្រជារាស្ត្រក្នុងក្របខ័ណ្ឌច្បាប់ប្រហែលជាតស៊ូអាចរកយុត្តិធម៌បានឧទាហរណ៍យុត្តិធម៌មួយទៀតនេះដល់ព្រោះដោយសារបណ្ដាសាឲ្យខ្ញុំរកឧទាហរណ៍ជាយុត្តិធម៌យុត្តិធម៌មិនមែនមកស៊ីសងគ្នានឹងរដ្ឋលក្ខណៈទេយុត្តិធម៌នឹងអ្វីដែលសង្គមទទួលរងគ្រោះឧទាហរណ៍ដូចជាថារឿងពុករលួយដូច្នេះយើងទៅក្នុងរដ្ឋស្ពាននេះយើងធ្វើយ៉ាងម៉េចឲ្យកែបានរឿងពុករលួយហ្នឹងបើកែមិនបានទៅអស់ទេក៏ឲ្យវាធូរស្រាលមកប្រាក់ខែរាជការជំរុញតោះទៅបានដល់មួយលានហ្នឹងទៅដូច្នេះយើងនៅក្នុងហ្នឹងតោះស៊ូធ្វើម៉េចឲ្យមានអ្វីដែលការដែលយើងចង់បានឲ្យអាចទៅជាបានខ្ញុំថាឲ្យរកអាហ្នឹងមិនកម្ររអារឿងរត់ទៅលឹកឆ្នោតយកឈ្នះយកចាញ់អាហ្នឹងវាហួសហើយហួសពេលហើយលោកសាស្ត្រាចារ្យឥឡូវនេះយើងមើលទៅបើទោះបីជាកិច្ចប្រជុំនៅថ្ងៃសៅរ៍នេះបានឬមិនបានលទ្ធផលក៏ដោយក៏អ្វីដែលកើតឡើងនៅពេលខាងមុខនេះគឺកិច្ចប្រជុំដំបូងនៃរដ្ឋសភាក្រោយការបោះឆ្នោតដែលរដ្ឋធម្មនុញ្ញបានកំណត់ថាយ៉ាងយូរ60ថ្ងៃបើយោងតាមគម្រោងព្រះមហាក្សត្រគ្រងនឹងកោះប្រជុំសភាដំបូងនឹងនៅថ្ងៃ23កញ្ញាដោយលោកសាស្ត្រាចារ្យដឹងស្រាប់ហើយថាមានការជជែកគ្នាហើយនឹងមានការបកស្រាយខុសៗគ្នាអំពីកិច្ចប្រជុំសភាដំបូងនេះអ្នកច្បាប់ខ្លះថាទាល់តែមានសមាជិកសភា123នាក់ទើបអាចកោះប្រជុំសភាដំបូងបានប៉ុន្តែអ្នកខ្លះទៀតថាមិនចាំបាច់ដូច្នោះទេគណៈបព្វជិជនតែឯងមានតែ68កៅអីក៏អាចបើកកិច្ចប្រជុំដំបូងនេះបានដែរតើលោកសាស្ត្រាចារ្យអាចពន្យល់បានយ៉ាងដូចម្តេចចំពោះបញ្ហានេះតើប្រជុំបានឬមិនបានឧបមាថាគណៈបក្សសង្គ្រោះជាតិមិនចូលរួមក្រុមប្រឹក្សាធម្មនុញ្ញកាលនោះខ្ញុំនៅក្នុងនោះដែរគឺធ្លាប់បានសម្រេចរឿងនឹងម្ដងហើយគឺថាដើម្បីដោះស្រាយបញ្ហាឬជាប់កាំងក្រុមប្រឹក្សាធម្មនុញ្ញសម្រេចថារឿងធំសំខាន់ត្រង់តែពេលដែលកោជបល់នឹងបញ្ជូនបញ្ជីតំណាងរាជនឹងគ្រប់ឥឡូវនេះគឺថាច្បាប់បោះឆ្នោតយើងនិយាយ123រូបនឹងបញ្ជូន123រូបនឹងទៅហើយថាអ្វីៗដែលតវ៉ាទាំងបានបានក៏ចប់សពគ្រប់នៅក្រមសេចក្តីសម្រេចរបស់ក្រមប្រឹក្សាធម្មនុញ្ញហើយហ្នឹងគឺគេថាហ្នឹងសន្មតថាគ្រប់ហើយដូច្នេះហើយរដ្ឋសភាទាំងមូលបានកើតហើយអញ្ចឹងបើសិនណានិយាយតាមច្បាប់ដែលមានសពថ្ងៃហ្នឹងគឺការបើកសម័យប្រជុំហ្នឹងគឺថាអត់មានកំណត់ក្រមទេ
ក៏ប៉ុន្តែដើម្បីបង្ហាញឯកភាពជាតិវាជាសំណុំពរគឺថាគួរណាស់តែមានទាំងអស់គ្នាបើថាមិនគ្រប់ទាំង123រូបទេឲ្យតែមានគណៈបកទាំងពីរនឹងចូលគឺរូបភាពឯកភាពជាតិនឹងមានបើស្នាយើងទៅតែ68រូបវាអត់មានឃើញឯកភាពជាតិទេហើយការបោះឆ្នោតឬនយោបាយរដ្ឋមន្ត្រីឬអីតទៅទៀតហ្នឹងវាឃើញចេញជាសញ្ញាមកភាពមួយទុនខ្សោយនៅលើឆាកអន្តរជាតិឃើញយើងឃើញថាវាបែកបាក់ជាតិខ្លាំងហើយរដ្ឋាភិបាលដែលកើតចេញពី68លើ123ហ្នឹងគឺជារដ្ឋាភិបាលមួយដែលខ្សោយដូចសាសឹងថាគ្មានមុខមាត់នឹងទៅនិយាយគេឯងឲ្យវាពេញកិត្តិយសវាអត់ពេញដូច្នេះហើយបានដូចជាគួរតែសម្រាប់សម្ដៅគ្នាទៅមកឲ្យវាមានការឯកភាពនឹងទៅចេញទៅរួចបាទខ្ញុំបាទសូមថ្លែងអំណរគុណសាជាថ្មីចំពោះលោកសាស្ត្រាចារ្យសៃបូរីដែលបានផ្ដល់កិច្ចសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិ RFI ដើម្បីពិភាក្សាអំពីប្រតិទូនីតិរបស់ព្រះមហាក្សត្រក្នុងការដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាសូមអរគុណនិងសូមជម្រាបលាលោកសាស្ត្រាចារ្យបាទបាទសូមអរគុណបាទព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visu Barang AFE អរគុណបូណាចំពោះនាទីភ្ញៀវប្រចាំថ្ងៃអំបញ្ញមិញនេះព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃលោកអ្នកស្ដាប់ជាទីមេត្រីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនាថ្ងៃនេះមានអន្តរាគមន៍ពីឈៀងបុប្ផាជម្រាបសួរបុប្ផាចាសជម្រាបសួររចនាបុប្ផាប្រមុខការបរទេសរបស់មហាអំណាចទាំងពីរគឺអាមេរិកនិងរុស្ស៊ីត្រូវជួបគ្នាម្ដងទៀតនៅថ្ងៃសុក្រនេះដើម្បីនិយាយគ្នាពីមធ្យោបាយថែរក្សាសន្តិសុខដល់អាវុធគីមីដែលសេរីបានព្រមព្រៀងថានឹងប្រគល់ឲ្យអង្គការសហប្រជាជាតិនឹងគ្រប់គ្រងលោកប្រធានាធិបតីសេរីបាសាអាឡាសាដវិញបាននិយាយប្រាប់ទូរទស្សន៍រុស្ស៊ីកាលពីយប់មិញថាសេរីយល់ព្រមធ្វើតាមសំណើរបស់រុស្ស៊ីក្នុងករណីដែលអាមេរិកសន្យាជប់គម្រាមប្រាអន្តរាគមន៍យោធាឲ្យនឹងឈប់ផ្ដល់អាវុធដល់ក្រុមប្រឆាំងនៅសេរីបើមានលក្ខខណ្ឌច្រើនដូច្នេះបុប្ផាតើផែនការរបស់រុស្ស៊ីស្ដីពីការគ្រប់គ្រងអាវុធគីមីរបស់សេរីនឹងអាចទទួលជោគជ័យបានដែរឬទេរឿងដាក់លក្ខខណ្ឌរបស់ប្រធានាធិបតីសេរីនឹងលែងចោទជាបញ្ហាទៀតហើយរចនាលោកប្រធានាធិបតីបាសាអាសាដគឺថាលែងមានទឹកមាត់ប្រៃដើម្បីនិយាយឲ្យគេស្ដាប់ជាពិសេសគឺចាប់តាំងពីថ្ងៃច័ន្ទដើមសប្ដាហ៍នេះតែម្ដងនៅពេលដែលរុស្ស៊ីដែលជាសម្ព័ន្ធមិត្តរបស់សេរីនឹងបានចេញមុខមកតាំងខ្លួនជាអ្នកតំណាងប្រទេសសេរីដើម្បីដោះស្រាយចរចាជាមួយនឹងភាគីអាមេរិកចាប់តាំងពីថ្ងៃម្សិលមិញគឺថាភាគីរុស្ស៊ីនិងអាមេរិកបានជួបពិភាក្សាគ្នានៅទីក្រុងហ្សឺណែវគឺដើម្បីនិយាយពីផែនការរបស់រុស្ស៊ីដែលស្នើឡើងដើម្បីគ្រប់គ្រងអាវុធគីមីរបស់សេរីដោយរចនាបានដឹងខ្លះហើយគឺថាខ្លឹមសារសំខាន់នៃផែនការរបស់រុស្ស៊ីនឹងគឺចង់ឲ្យសេរីយល់ព្រមប្រគល់អាវុធគីមីទៅឲ្យអង្គការសហប្រជាជាតិគ្រប់គ្រងហើយនឹងបំផ្លាញចោលសេរីគឺថាបានយល់ព្រមភ្លាមៗទៅតាមសំណើរបស់រុស្ស៊ីហើយថែមទាំងបានបញ្ជូនឯកសារទៅអង្គការសហប្រជាជាតិដើម្បីសុំចូលជាសមាជិកនៃសន្ធិសញ្ញាក្រមប្រទេសមិនប្រាក់អាវុធគីមីអាមេរិកវិញរចនាគឺថានៅមិនទាន់ទុកចិត្តស៊ីរីប៉ុន្មានទេពីព្រោះស៊ីរីនឹងឆ្លើយតបងាយស្រួលពេកដូច្នេះហើយបានជាសេតវិមាននឹងដែលមានការប្រយ័ត្នប្រយែងខ្ពស់ចំពោះជំហររបស់ប្រធានាធិបតីស៊ីរីនឹងបានបញ្ជាក់ឲ្យបញ្ជាក់ទៀតថាអាមេរិកនឹងអាចលើកជំរើសយន្តការយោធានៅក្នុងករណីណាដែលការចរចានៅទីក្រុងហ្សឺណែវនឹងជួបបរាជ័យអហេតុអីបានជាអាមេរិកនៅតែមិនទុកចិត្តសេរីហើយក្រៅពីនឹងថែមទាំងមិនជឿជាក់ទៅលើផែនការរបស់រុស្ស៊ីទៀតបុប្ផាការដែលអាមេរិកមិនទុកចិត្តនឹងរចនាគឺថាមិនមែនគ្មានហេតុផលទេតាមការចុះផ្សាយរបស់កាសែត Wall Street Journal មន្ត្រីសិបការសម្ងាត់របស់អាមេរិកទើបតែរកឃើញថាកម្លាំងទ័ពសេរីនឹងគឺថាបានបង្កើនហើយនឹងចាឡាត់អាវុធគីមីពី10ទៅ50កន្លែងហើយអាវុធគីមីរបស់រដ្ឋាភិបាលសេរីនឹងគឺថាបានកើនឡើងជាង1000តោននៅក្នុងរយៈពេល6ខែចុងក្រោយនេះតាមមន្ត្រីអាមេរិករដ្ឋាភិបាលសេរីធ្វើដូច្នេះគឺដើម្បីបង្កការលំបាកហើយនឹងលាក់ពីភ្នែកត្រួតពិនិត្យរបស់មន្ត្រីអង្គការសហប្រជាជាតិដែលចង់ចូលទៅរកអាវុធគីមីនៅក្នុងប្រទេសសេរីមួយវិញទៀតរចនាបសិនជារុស្ស៊ីស្នើមានការប្រមូលផ្ដុំហើយបំផ្លាញចោលអាវុធគីមីក៏ពិតមែនក៏ប៉ុន្តែផែនការនេះមិនងាយនឹងអាចធ្វើបានទេជាពិសេសនៅក្នុងស្ថានភាពដែលប្រទេសសេរីនឹងកំពុងតែជួបសង្គ្រាមស៊ីវិលគឺថាក្រុមអ៊ីស្លាមជានិយមដែលប្រឆាំងនឹងទ័ពរដ្ឋាភិបាលសេរីនឹងអាចឆ្លៀតឱកាសនឹងវាដណ្ដើមយកអាវុធគីមីទៅប្រើប្រាស់ដដែលដដែលទីពីរទៀតបើសិនជាសេរីយល់ព្រមឲ្យមន្ត្រីអង្គការសហប្រជាជាតិចូលទៅប្រមូលអាវុធគីមីរបស់ខ្លួនមែនក៏ប៉ុន្តែគេពិបាកនឹងអាចកំទេចចោលនៅអាវុធគីមីនឹងបានភ្លាមភ្លាមណាស់ជាក់ស្ដែងនៅក្នុងប្រទេសលីប៊ី8ឆ្នាំក្រោយកិច្ចព្រមព្រៀងដែលលីប៊ីសុខចិត្តប្រគល់អាវុធគីមី600តោននឹងគេបំផ្លាញអាវុធគីមីរបស់លោកកាដាហ្វីបានតែជាង 50% ប៉ុណ្ណោះ
អាវុធគីមីស៊ីរីវិញត្រូវគេវាតម្លៃថាមានចំនួនជាង 1,000 តោនដូច្នេះគេត្រូវការពេលវេលាយូរតទៅទៀតដើម្បីបំបាត់អាវុធគីមីនៅប្រទេសស៊ីរីនេះគេនៅមិនទាន់និយាយដល់សមត្ថភាពរបស់ស៊ីរីដែលអាចលួចផលិតអាវុធគីមីនៅថ្ងៃអនាគតណាមួយលាក់ពីភ្នែករបស់អង្គការសហប្រជាជាតិអាចារ្យបុផាប៉ុន្តែបុផានការរបស់រុស្ស៊ីមិនអាចសម្រេចបានអញ្ចឹងរុស្ស៊ីខំស្នើឡើងធ្វើអីគឺធ្វើដើម្បីឲ្យរបបលោកប្រធានាធិបតីសេរីនឹងចំណេញពេលដោយក្រុមប្រឆាំងចោតមែនឬក៏យ៉ាងម៉េចតាមបទពិសោធន៍សង្គ្រាមត្រជាក់រចនានៅពេលដែលមហាអំណាចធំធំនាយកមន្ត្រីគ្នាឆ្លោះគ្នាគឺប្រទេសតូចតាចនិងប្រជាជនស៊ីវិលទេដែលរងគ្រោះស្លាប់ច្រើនជាងគេនៅពេលនេះឆ្លៀតពេលដែលអាមេរិកនិងរុស្ស៊ីជជែកគ្នាពីរឿងប្រមូលអាវុធគីមីរបបក្រុងដាម៉ាស់នឹងកំពុងតែបង្កើនប្រើអាវុធទំនើបទំនើបវាយប្រហារលើក្រុមប្រឆាំងទោះបីជាក្រុមប្រឆាំងមានលាយឡំដោយក្រុមអ៊ីស្លាមជំនុំនិយមដែលជាបណ្ដាញរបស់ក្រុមអាល់កៃដាក៏ដោយក៏ប៉ុន្តែការប្រយុទ្ធគ្នានឹងគឺថាបានត្រឹមតែបំផ្លិចបំផ្លាញស៊ីរីហើយប្រជាជនស៊ីរីគឺជាអ្នករងគ្រោះរត់ភៀសខ្លួនពីសង្គ្រាមស៊ីវិលបើមើលពីសម្បកក្រៅរចនាគេឃើញថារុស្ស៊ីដុតដៃដុតជើងចូលទៅអន្តរាគមនៅក្នុងវិបត្តិស៊េរីក៏ប៉ុន្តែបើយើងមើលឲ្យស៊ីជម្រៅវិញរុស្ស៊ីមិនមែនធ្វើកិច្ចការទាំងអស់នោះដើម្បីប្រជាជនស៊េរីឬក៏ដើម្បីលោកប្រធានាធិបតីបាសាអាឡាសាទេទីក្រុងមូស្គូខំប្រឹងខ្លាំងនៅក្នុងរឿងស៊េរីនេះគឺដើម្បីកសាងមុខមាត់របស់ខ្លួនតែម្ដងនៅក្នុងនាមជាមហាអំណាចមួយដែរនៅក្នុងពិភពលោកគូដឹងថាចាប់តាំងពីសហភាពសូវៀតដួលរលំទៅអាមេរិកនឹងបានដើរតួនាទីជាមេដឹកនាំមហាអំណាចសំខាន់នៅក្នុងពិភពលោកអាមេរិកអាចកាត់តែម្នាក់ឯងនៅក្នុងរឿងធ្វើសង្គ្រាមនៅអ៊ីរ៉ាក់ហើយនិងនៅអាហ្វហ្គានីស្ថានក៏ប៉ុន្តែនៅពេលដែលអាមេរិកជាប់ផងខ្លួននៅក្នុងសង្គ្រាមនៅប្រទេសទាំងពីរនឹងរុស្ស៊ីវិញចាប់ផ្ដើមកសាងមូលដ្ឋានគ្រឹះរបស់ខ្លួនដែរនៅក្នុងវិស័យការទូតតាមពិតទៅផែនការដែលរុស្ស៊ីស្នើឡើងនឹងគឺថាมันបានជួយដោះស្រាយអ្វីទាំងអស់នៅក្នុងវិបត្តិស៊េរីគឺវាគ្រាន់តែបញ្ជូនបន្តនៃការទទួលខុសត្រូវនឹងទៅឲ្យអង្គការសហប្រជាជាតិតែប៉ុណ្ណោះក៏ប៉ុន្តែបើធ្វើដូច្នេះបានគឺថារុស្ស៊ីនឹងទទួលបានការសរសើរជាមិនខាននៅក្នុងនាមជាប្រទេសដែលអនុវត្តច្បាប់អន្តរជាតិគឺมันប្រើកម្លាំងយោធាដូចជាអាមេរិកដូច្នេះចង់ឬមិនចង់រចនាមានក្រុមឡាំងរបស់លោកពូទីនគេថាបានប្រើវិបត្តិស៊ីរីនឹងដើម្បីបង្ហាញអំណាចរបស់ខ្លួននៅលើឆាកអន្តរជាតិនិងក៏ដូចជាតទល់ដោយផ្ទាល់តែម្ដងទាំងកម្លាំងយោធានិងការទូតជាមួយនឹងអាមេរិករុស្ស៊ីលែងចង់ឲ្យអាមេរិកនឹងធ្វើជាតួអង្គសំខាន់តែម្នាក់ឯងដើម្បីសម្រេចជោគវាសនាពិភពលោកទៀតហើយរុស្ស៊ីនឹងកន្លងមកធ្លាប់ខឹងនឹងអាមេរិកដែលជាអ្នកទម្លាក់ចំណាត់ថ្នាក់របស់ខ្លួននៅក្នុងឆាកអន្តរជាតិដល់លើកនិយាយអំពីបញ្ហាមិនគោរពសិទ្ធិមនុស្សនៅរុស្ស៊ីក៏ប៉ុន្តែយ៉ាងណាក៏ដោយរុស្ស៊ីនឹងនៅតែត្រូវការអាមេរិកគឺដើម្បីទាញខ្លួនឲ្យងើបឡើងវិញដល់តួសំខាន់នៅក្នុងឆាកអន្តរជាតិហើយករណីស៊ីរីនឹងគឺជាឧទាហរណ៍ស្រាប់គឺថានៅទីបំផុតទៅមិនមែនបារាំងអង់គ្លេសឬក៏ស៊ីរីទេដែលអាមេរិកត្រូវការពិភាក្សាជាមួយដើម្បីដោះស្រាយវិបត្តិនៅស៊ីរីក៏ប៉ុន្តែគឺប្រទេសរុស្ស៊ីទៅវិញប្រធានាធិបតីរុស្ស៊ីលោកពូទីនដែលស្នើឲ្យអ្វីៗដោះស្រាយតាមយន្តការអន្តរជាតិហើយនឹងជៀសវាងការប្រើកម្លាំងអាវុធជំនួយសង្គ្រាមរបស់អាមេរិកនឹងគឺថាពេលនេះកំពុងតែស្រមៃចង់បានរង្វាន់នូវបែបសន្តិភាពដូចជាលោកអូបាម៉ាចាអរគុណបុផាសម្រាប់បទអន្តរាគមន៍នៅរាត្រីនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកលោកនាងកំពុងស្ដាប់វិទ្យុបារាំង AFE ប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់យើងលោកអ្នកក៏អាចស្ដាប់ឡើងវិញឬទាញយកអត្ថបទព័ត៌មានណាមួយក៏ដោយដែលលោកអ្នកចង់បានដោយចូលទៅកាន់គេហទំព័រ www.khmer.ofi.fr បត់យកកាគណៈបកសង្គ្រោះជាតិនៅតែមានសកម្មភាពត្រៀមលក្ខណៈធ្វើបាតកម្មដោយការក្រុងទុកដដែលបើទោះជាជំនួបចរចារវាងគណៈបកនេះនិងគណៈបកប្រជាជនកម្ពុជានឹងប្រារព្ធធ្វើនៅថ្ងៃស្អែកក្រោមព្រះរាជាធិបតីរបស់ព្រះមហាក្សត្រក្តីនៅឯទីស្នាក់ការគណៈបកប្រឆាំងមួយនេះក្រុមសកម្មជនបានញាប់ដៃញាប់ជើងផលិតសម្ភារៈបម្រើឲ្យបាតកម្មទៅតាមទូនីតិរៀងៗខ្លួនដែលបានក្រុងទុកសូមស្ដាប់បទយកការរបស់គឹមយុធនាដែលបានចុះទៅយកការផ្ទាល់ពីសកម្មភាពត្រៀមលក្ខណៈសម្រាប់បាតកម្មរបស់គណៈបកប្រឆាំងមួយនេះជ
chia sầm lên phu chi riêng bạch rư xây đài khrom dục vật chôn sma chất kênh bạ sừng khu chết cầm bông tay sạc cam nhọp đài nhọp chương phu chi riêng rư xây tiếng ổn ích áo tơ chia chùm riêng mùl tôi tùm hôn phân cồn đáy nâng miên bà vãi bà hài lp chùm àm cả chi riêng rư xây tiếng ổn ích cứ đâm bay dốc tới thua chi đòn tung chết nâng đòn tung kênh bạ sầm rạp chai chun đòn phát tục có đài chô rùm thua phát tục cam nơi thang ngay tì đập rám khẳng mục này. Dụng chân bố ra đã đầy mà kháng căn cầm bất nâng đầy mà kháng tiết căn cầm nát rửa xây chế rịa nơi lơ bần tế chờ muối bàn để dây thả. Rụp kê bàn cho ruộng chui chế rịa rửa xây tầng ổn ní ổ chỉ tràn thang ngay gần lo mọc hời. Bàn tay mình bàn đăng chùm luôn tung rửa xây chế rịa bàn bần má nụ lời. Đói nơi các bài khá luôn rồi bỏ kế. Cùng nốt tung rửa xây trai bàn bình chun đòi giúp vụ chân đòi tây tiết. Dốc tới thơ bất chia đòn tùng chết nâng đòn tùng bạ. Mình là phê nấy cho cầm rộng dân bị chờ. Từ à bố trong bố nóng cho chương mà liền. Nơi các bài khá luôn khổng dụng chân đài cầm bông tại cặp bụ chế địa rửa xây kê dừng kết khơi cùng nô bị xe lọc vừa bị phát tăng cổ nắp thông thông nâng cổ đá cà tông rừng trai bàn phần lất rùi rùa nâng tốc đã giang miên rộp biệp rồi rút chế sạch phòng đài. Bà tam dụng chân chùm nàn đài lòng quê chế địa rửa xây các bài cùng nô bị xe lọc tương ớt nút bà tàu cam rửa bê bây thương ngay kháng múc ca phần lất tung tương ớt có miên chùm luôn chán phòng đài hay nâng bần to vừa tụng bản thân hai phe mối tụng chia hai phe mối vận tải dương phạt cam bay ngay dương phơ mà ngay ở tập kia rồi một pi rồi chẳng nè là tụng tụng dương tụng bạc thông thông á tụng chia thông thông đó dương miên thơ đa logo thì đặt mà năng đặt vật tông đắng dương thơ mà ra nấy thay tụng mùi palmen đặt vật tông đắng dụng chân chấm nán bà tu bày chuyện đằng tha nơi ngày say miền ca chúc bà chung cho cha rụng viên thân ạ đặc nôm kỳ nạp bạn chú bài thông thông tiếng pi nơi ai bè bà rộng rì chú viên có đói có rụp kê nơi tại an tha sẽ cam ở phía phần lất xong phải rẽ bòm ra ai bạc tù cắm nơi tại bần to thơ rồ hốt đó miết đồng nọ sài bà rịp chấm nít nơi là thơ chăng của trong bà mà mơ tớ mình ai từng dây xong quen thờ thơ ngơ thì dòng bệnh ai chứ ta mơ tớ của dương phơi đầm bay chiều vừa rồi, dương rồi cà bớt chun chiều vừa rồi mình trả sao? Cái bị cầm dụng chân đã cắp chế liệu rửa xây nơi kháng cầm ở kia tì sạ cả bảy chuan ở bắc gần nạp sừng cua chết nơi ai chuan tì mui nơi ở kia kê sừng kê khơi dụng vật chân mui chấm nuối cầm bông tại ông quỳ bật cờ đá tung chết nâng đòn tung bạ chỉ mui nâng chấm rễ rửa xây chỉ tràn cùng nổ khán đại miên sợi tray vây gần đá chỉ tràn nẹp xây tiết cầm bông chế liệu tăng cờ nát chỉ tràn po đầm bay chế liệu thưa chỉ tăng cờ nát tôi sầm rạp tròn bọt nở lửa ba túc chai chun ỏi bát tục cò tăng cường nát tổng hùng bồn bạc đáy đài hai rùi tiếng ổn ní trái bàn đạc cô chìa bùm núc đầm bay rong trăm ở kê bà mô dốc tự bọc bùm chìa xo bịa xa lọc xếm xếng đài lên dây bì ca tiêm tiên lật phó lý cáp bọc chân áo giật trái mẹ khăn ông chùm nông giật trái đài cầm bùng chế rịa cường nát núc bàn prap bì cô bùm nông dạng được chân này thư vật đá đầm bay thư bạc cầm tiêm hưng đập trăm đập mũi đập một pin nắng ba tạ cam đã hưng xa về ca rừng ca tiêm tia sản lực nào để bao nhiêu tờ anh miền nằm lá phiếu ở miền sắc đẹp miền cái tuyệt thôi nè sợi dây mình đã đai cầm bông tai promo chọn cần nát bịa sọc tới chia đồng bạc tôi bàn bên chợ bị ăn này này bịa sọc đại tây chạy đòn bạc tôi có sản phẩm chọn bọt lực ba giang được chưa này chế phẩm đá chọn lực ba dương á chọn làm bây anh ấy hai ta chất bao dương để dương sản lạnh dương từ đèn đi ra dương ấy dương đi ra dương trong mình tranh bị chăn tẹo bao dương nơi nông cô cầm nết bao dương để dương sản lạnh sừng cua chiết dương trong rồi ơi sừng cua chiết rồi có cần nạ cam ca nông ca riệp trong ca bao chân áo nâng ở quạt ban thưa rằng mấy ở miền ở phía sục rất đó chả đôi chia dương trời ca cần nạ cam ca ai cái gì chả vài giờ ca bật chả hay phạ mùi kiến cái đạn hà sản lực nó nhóm chỉ vật nhóm chả hay phạ mùi kiến cái đạn hà miền dịch thì thoa miền xong thì phịp sự trái đó đá bằng chạy thà cổ nát bị sạc kháng lỡ nâng chạy đo bạc đồ có đồng bánh bằng chạy bị thực chất nơi cá chỗ ruộng dương chạy chôn đo bạc chế bà rõt đại quật bán chỗ ruộng nơi khnông hà bạc cầm nơi khnông bê kháng mục nơi chạy đồng bánh xong đánh nơi sạc hay phịp nâng thực chất
ដែលយើងមានចំពោះស្នេហាជាតិចំពោះជាតិរបស់យើងចា៎បើទោះបីជាមមាញឹកនឹងការងារផលិតក្រណាត់ពាកស្លោកយ៉ាងណាក៏ដោយក៏ស្ត្រីទាំងអស់នេះមិនបានភ្លេចផងដែរពីសកម្មភាពនយោបាយរបស់ថ្នាក់ដឹកនាំគណបកប្រជាមួយនេះក្រុមស្ត្រីបានដឹងថាមានការជួបប្រជុំចរចារវាងថ្នាក់ដឹកនាំគណបកសង្គ្រោះជាតិនិងថ្នាក់ដឹកនាំគណបកប្រជាជនកម្ពុជានៅឯព្រះបរមរាជវាំងនៅព្រឹកថ្ងៃសៅរ៍ក្រោមអធិបតីភាពរបស់ព្រះមហាក្សត្រដោយសង្ឃឹមថាព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីមានព្រះរាជវិនិច្ឆ័យត្រឹមត្រូវឥតលំអៀងការព្រះអង្គវិនិច្ឆ័យនេះណាណែមលេងសោចទេលើកហ្នឹងណាព្រោះព្រះអង្គជាស្ដេចផែនដីអញ្ចឹងសូមឲ្យវិនិច្ឆ័យបានច្បាស់លាស់ណារាជទាំងអស់គ្នាណាបើកន្លែងណាខាងណាមួយត្រូវខាងណាមួយខុសឲ្យច្បាស់តែម្ដងឲ្យអស់ចិត្តប្រជាពលរដ្ឋចាអត់ទេត្រូវតែមានអញ្ចឹងបងបងតែវីរភាពទាំងវីរភាពរបស់ព្រះអង្គសង្ឃឹមថាព្រះអង្គនឹងត្រួសត្រាយឈរខាងប្រជារាស្ត្រណាប៉ុន្តែមិនចេះឲ្យព្រះអង្គឈរទេវាច្បាស់នឹងងោផុសតាំងឲ្យបានច្បាស់បញ្ជាក់ខាងគណៈបាសង្គ្រោះជាតិអញ្ចឹងដែរមានស្អីជាផុសតាំងជូនប្រកូនណាឲ្យព្រះអង្គតតបានគឺច្បាស់ណាថាលទ្ធផលយើងជ្រះបានប៉ុន្មានឲ្យនឹងច្បាស់លាស់មិនអញ្ចឹងណាបងហ្នឹងហើយខាងមួយខាងទៀតគណៈបកជាជនបានប៉ុន្មានគណៈបកសង្គ្រោះជាតិបានប៉ុន្មានឲ្យឃើញច្បាស់ចាព្រះរាជវិនិច្ឆ័យដោយត្រឹមត្រូវនឹងឥតលំអៀងដែលស្ត្រីសកម្មជនគណៈបកសង្គ្រោះជាតិទាមទារឲ្យការកោះប្រជុំនោះមានការផ្សាយបន្តផ្ទាល់តាមរយៈកញ្ចក់ទូរទស្សន៍គ្រប់ស្ថានីយ៍ទាំងអស់ដើម្បីឲ្យប្រជាពលរដ្ឋបានដឹងអញ្ចឹងមកទឹកប្រទេសព្រះអង្គមកសិនជាព្រះអង្គនឹកឃើញថាឥឡូវដើម្បីឲ្យមានដំណោះស្រាយបានល្អសមរម្យគួរតែបោះឆ្នោតឡើងវិញកម្មការឯកតាឯករាជ្យមួយដើម្បីឲ្យមានភាពយុត្តិធម៌ហ្នឹងឯងវិនិច្ឆ័យខ្ញុំប្រលោកប្រធានអនុប្រធានអញ្ចឹងតែដាក់កញ្ចក់ទូទៅអតិជាប្រវត្តិណាឃើញឲ្យវាតម្លៃបាទទោះបីជាការចរចាទទួលបានលទ្ធផលយ៉ាងណាក៏ដោយក៏សកម្មជនស្ត្រីគណៈបកសង្គ្រោះជាតិនៅតែអះអាងថានឹងបន្តធ្វើបាតុកម្មដដែលរហូតដល់មានដំណោះស្រាយទោះបីជាយ៉ាងណាបើសិនណាជាប្រកូណាយុតិធម៌ពួកខ្ញុំទាំងអស់គ្នាត្រូវតាមប្រកូណាតែបើមិនយុតិធម៌ទេខ្ញុំទាំងអស់គ្នានឹងធ្វើបាតុកម្មរហូតដល់ដំណោះស្រាយនឹងមានភាពយុតិធម៌លោកចឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំងឲ្យដឹងថាបើទោះបីជាមានការចរចាក៏ដោយក៏គម្រោងធ្វើបាតុកម្មនៅតែបន្តធ្វើជាដដែលតាមការគ្រោងទុកមិនមានការប្រែប្រួលនោះទេវិទ្យុបារាំង AFE ស្ដាប់ដើម្បីទទួលចំណេះដឹងអគុណយុទ្ធនាដែលបានរៀបចំបទយកការអំពីការត្រៀមលក្ខណៈរបស់គណៈបកសង្គ្រោះជាតិសម្រាប់មហាបាតកម្មដែលគ្រោងធ្វើនៅថ្ងៃអាទិត្យចុងសប្តាហ៍នេះសហគមន៍ខ្មែរនៅប្រទេសបារាំងចាប់ពីសប្តាហ៍នេះរហូតដល់ចុងឆ្នាំ2013ប្រជាជនអឺរ៉ុបនឹងបានស្គាល់កម្ពុជាតាមរយៈរឿងល្ខោននិយាយមួយដែលមានព្រះបរមសពព្រះបាទនរោត្តមសីហនុជាតួអង្គសំខាន់នៅអឺរ៉ុបដោយចាប់ផ្ដើមពីប្រទេសព័រទុយហ្គាល់និងក្រោយមកនៅបារាំងសិល្បករខ្មែរ30នាក់របស់អង្គការ FA នៅខេត្តបាត់ដំបងក្រោមការបង្ហាត់បង្រៀនរបស់សិល្បករអាជីពបារាំងនឹងសម្ដែងរឿងល្ខោនដែលមានចំណងជើងថាប្រវត្តិគួរឲ្យស្ញើបតែពុំតាន់ចប់នៃនរោត្តមសីហនុព្រះមហាក្សត្រកម្ពុជាជាងបុផាអត្ថាធិប្បាយជូនលោកដែលស្ដាប់ L'histoire terrible mais inachevée de Norodom Sihanouk roi du Cambodge ដែលបានសាកមានន័យថាប្រវត្តិគួរឲ្យស្ញើបតែពុំតាន់ចប់នៃនរោត្តមសីហនុព្រះមហាក្សត្រកម្ពុជាមនុស្សមួយចំនួនប្រហែលជាបានធ្លាប់ឮគេនិយាយពីរឿងល្ខោនមួយនេះឲ្យប្រកាសទៅគឺប្រជាជននៅស្រុកបារាំងនិងប្រជាជនខ្មែរដែលរស់នៅក្នុងទីក្រុងបាត់ដំបងដែលធ្លាប់បានមើលការសម្ដែងល្ខោនរឿងនេះប្រវត្តិគួរឲ្យស្ញើបតែពុំទាន់ចប់នៃនរោត្តមសីហនុព្រះមហាក្សត្រកម្ពុជាគឺជាស្នាដៃរបស់ស្ត្រីអ្នកនិពន្ធបារាំងម្នាក់គឺលោកស្រី Ellen Sisu នៅក្រោមគំនិតផ្ដួចផ្ដើមរបស់សិល្បករបារាំង Arian Mnuchin នៅក្នុងទសវត្សរ៍ទី80
អារ៉ានមនុស្សគីនដែលធ្លាប់ធ្វើដំណើរទៅកម្ពុជាបានជួបពិភាក្សាជាមួយនឹងលោកស្រីអេឡែនស៊ីស៊ូដើម្បីធ្វើល្ខោនមួយស្ដីពីកម្ពុជាតាមលោកស្រីអេឡែនស៊ីស៊ូកម្ពុជាបានរួចផុតពីរបបកាប់សម្លាប់ខ្មែរក្រហមមែនក៏ប៉ុន្តែក្រោយមកនៅក្រោមការកាន់កាប់របស់វៀតណាមដែលត្រូវបានពិភពលោកបំភ្លេចចោលទាំងស្រុងce qu'on faisait c'était quelque chose ពួកយើងកំពុងធ្វើគឺជារឿងល្ខោនដែលមានលក្ខណៈសិល្បៈក៏ប៉ុន្តែមានលាយឡំទៅដោយព័ត៌មានសក្តិកម្មនិងការនិយាយបើកកាយទ្រូងរបស់សាស្ត្រីពីមុនមិនដែលមានទេរឿងល្ខោនបែបនិយាយដូចនេះតាក់ទងនឹងប្រទេសកម្ពុជាប្រទេសបារាំងធ្លាប់តែកាន់ជើងខ្មែរក្រហមមានភស្តុតាងបញ្ជាក់អំពីរឿងនេះខ្ញុំយករឿងនេះមកធ្វើជាល្ខោនពីព្រោះរឿងល្ខោនអាចប៉ះពាល់ដល់ចិត្តសាស្ត្ររបស់មនុស្សជាងសៀវភៅនៅពេលសម្ដែងនៅក្នុងឆ្នាំ1985ទស្សនិកជនខ្មែរមួយចំនួនបានមកសួរខ្ញុំថាហេតុអ្វីបានជាខ្ញុំដឹងរឿងសម្ងាត់តាក់ទងនឹងព្រះអង្គសៀហនុច្រើនម្ល៉េះខ្ញុំបានឆ្លើយតបវិញថារឿងល្ខោនអាចមើលចិត្តរបស់មនុស្សបានល្ខោនមានត្រចៀកនៅចិត្តបេះដូងរបស់អ្នកយើងធ្វើរឿងល្ខោននេះដោយចេញពីបេះដូងដើម្បីបញ្ជាក់អំពីក្តីស្រឡាញ់ដល់ប្រជាជនខ្មែរយើងធ្វើរឿងល្ខោននេះមិនមែនដើម្បីសម្ដេចសៀហនុទេក៏ប៉ុន្តែដើម្បីប្រជាជនខ្មែរវប្បធម៌និងប្រទេសដ៏អស្ចារ្យរបស់យើងតោះពូសៀហនុ pour le peuple khmer pour la culture pour un pays merveilleux ដើម្បីប្រជាជនខ្មែរស្ត្រីបារាំងទាំងពីរនាក់បានបង្កើតល្ខោនមួយដែលសម្រាប់ជ្រើសរើសយកតួអង្គព្រះបាទនរោត្តមសីហនុមកធ្វើជាតួអង្គគោលបកស្រាយប្រវត្តិសាស្ត្រកម្ពុជាដែលកំពុងតែស្ថិតនៅក្នុងជ្រោះសង្គ្រាមរបស់មហាអំណាចពិភពលោកសីហនុ tout simplement parce que on voulait travailler sur le Cambodge យើងជ្រើសរើសព្រះបាទសីហនុមកធ្វើជាតួអង្គនៅក្នុងរឿងល្ខោនក៏ព្រោះតែយើងចង់និយាយអំពីប្រទេសកម្ពុជាយើងយកលំនាំតាមរឿងរបស់សេកស្ពៀដែលយកតួអង្គព្រះមហាក្សត្រមកធ្វើជាចំណុចគោលដើម្បីនិយាយអំពីស្ថានភាពរបស់ប្រទេសអង់គ្លេសមហាព្រះមហាក្សត្រគឺជាតំណាងនិងជាការប្រមូលផ្ដុំកម្លាំងរបស់មហាជនយើងចង់និយាយអំពីប្រវត្តិរបស់ប្រទេសមួយក៏ប៉ុន្តែយើងមិនអាចយកមនុស្ស3លាននាក់មកដាក់លើឆាកសម្ដែងបាននោះទេព្រះបាទសៀនុជាតួអង្គនយោបាយដ៏សំខាន់និងចេញមុខជាងគេនៅក្នុងសតវត្សទី20ព្រះអង្គបានទាមទារឯករាជ្យពីអាណានិគមបារាំងដោយមិនឲ្យមានការបង្ហូរឈាមមួយដំណក់ដែលនេះគឺកម្រមានណាស់ព្រះបាទសៀនុគឺជាតួអង្គគន្លឹះដែលបានមកចូលរួមជាមួយនឹងមេដឹកនាំចំនួនមួយចំនួននៅអាស៊ីដើម្បីជំហរប្រទេសមិនចូលបក្សសម្ព័ន្ធក៏ប៉ុន្តែនៅក្នុងសម័យសង្គ្រាមត្រជាក់ព្រះអង្គត្រូវវាយបោកបក់ដោយខ្ចប់ជុះកំណាចដែលអាមេរិកចិននិងរុស្ស៊ីបានបង្កើតឡើងដើម្បីបំផ្លាញប្រទេសនៅអាស៊ីដូចយ៉ាងកម្ពុជាអូបេរីនសតទ្រាវៃដេដេស្ត្រុកស៊ីយ៉ុនរ៉ាឌីកាលde ces pays et en particulier du Cambodge. នៅនិពន្ធបារាំងបានយកលខោនមកបកស្រាយប្រវត្តិសាស្ត្រកម្ពុជាដែលមានប្របាទនរោត្តមសីហនុជាតួអង្គសំខាន់ដែលត្រូវគេទទួលស្គាល់ទាំងនៅលើឆាកអន្តរជាតិទាំងនៅក្នុងបេះដូងដួងចិត្តរបស់ប្រជាជនកម្ពុជា Quand il a été enterré là? នៅពេលធ្វើបុណ្យសពសម្តេចសីហនុប្រជារាស្ត្រខ្មែរបានចូលរួមយ៉ាងច្រើនពួកគេមិនមែនទៅចូលរួមដោយសារតែប្រជាប្រិយភាពទេក៏ប៉ុន្តែប្រជាជនទៅដើម្បីសម្ដែងការដឹងគុណដល់ជ្រាលជ្រៅពួកគេមានទឹកចិត្តក្តុកក្តួលនៅក្នុងជំរឹកបេះដូងតែម្ដងជាមួយព្រះបាទសៀនុប្រជាជនខ្មែរមានបបិសោតផ្អែមផងល្វីងជូចត់ផងតែយ៉ាងណាក៏ដោយក៏គេនៅតែចងចាំបានថាព្រះអង្គធ្លាប់បានធ្វើអ្វីអ្វីខ្លះសម្រាប់ប្រជាជនព្រះអង្គគឺជាអ្នកនាំពាក្យរបស់ប្រជាជនខ្មែរមានពេលខ្លះទៀតព្រះអង្គក៏ធ្លាប់បានចងសម្ព័ន្ធភាពដ៏គ្រោះថ្នាក់ជាមួយនឹងប្រទេសជិតខាងក្នុងគោលដៅយុទ្ធសាស្ត្រក៏ប៉ុន្តែមិនអាចជៀសបានគេយកចិត្តទុកដាក់នឹងកម្ពុជាយ៉ាងម៉េចនៅពេលនោះកម្ពុជាត្រូវបានបោះបង់ចោលនៅមើងងាយគឺអនិច្ចកម្មabandonné par la France enfin c'est terrible លោកស្រីអេឡែនស៊ីស៊ូមិនលាក់បាំងទេថាការនោះវាមានការលំបាកណាស់សម្រាប់លោកស្រីពីព្រោះគាត់ត្រូវបំផ្លែងរឿងប្រវត្តិសាស្ត្រមកជារឿងកំណាប់ពោលគឺជារឿងល្ខោនដែលមានសម្ផស្សជាសិល្បៈដែលគេចង់មើលឃើញតួអង្គជាមនុស្សសម្ដែងដើម្បីបង្កើតចេញជារឿងល្ខោនបែបប្រវត្តិសាស្ត្រនេះលោកស្រីអេឡិនស៊ីស៊ូបានធ្វើការស្រាវជ្រាវឯកសាររាប់ពាន់ឯកសារដែលមានទាំងភាសាបារាំងអង់គ្លេសទាក់ទងទៅនឹងកម្ពុជាដូច្នេះ j'ai vu aussi les films qu'il avait fait បានមើលខ្សែភាពយន្តដែលព្រះបាទសៀនុគាត់ផលិត
con tiếng ông nút mình men chia con thông đồng bằng mán thế có bàn tay khi nhóm chơi chất hai khi nhóm bàn dù bàn school ông bị tù ông xe nút ta mà dạ con tiếng ông nút mùi bình tiết nơi chúng nó nút khi nhóm bàn chụp xe mà chắc cửa xa rơi chú vông chỉ chắn nè lại bàn rùa ní rửa tế khuôn nơi không bà tế bà răng đôi chìa bà ông mà chà bộ phà tế vi bà ông mà chà nụ đòm ra nà rết nâng ạp xâm lạch xe hạ mô ní đã chìa bà em hạc sát bà chà bòn nì dây đại trông tới chó bà dương của họ nụ có dương mình ai thư tế chìa ở rừng thang bà đài. Ellen Sisu bàn chụp xâm phía chung môi nâng mânu hồ rập rõi nẹ đài ruôn nợ bò rà tế nâng mọc bì cực nền nền kà nì dụ bài. Bộ kê à chìa krom kòm trò xâm đạch xe nụ, krom kòm trò lùn nol, rư kò bộ khmai kà rõm đài bàn nò rút phía khluôn tên nợ bà tế lô kháng lệch. Tout est absolument vrai. Nous n'avons rien à faire. Nous pouvons avoir des choses de petites choses. Mais nous n'avons rien à faire. Nous n'avons rien à faire. Nous n'avons rien à faire. ឧទាហរណ៍ជាក់ស្ដែងខ្ញុំធ្លាប់បានជួបឯកអគ្គរដ្ឋទូតខ្មែរប្រចាំទីក្រុងប៉ារីគឺលោកម៉ាណាក់ក្នុងនាមជាប្រវត្តិវិទូអ្នកសរសេរលខោនខ្ញុំបានជួបនិយាយជាមួយនឹងប្រជាជនខ្មែរគ្រប់ភាគីមិនកាន់ជើងបកខាងណាជាខាងណាទេមនុស្សម្នាក់ម្នាក់និយាយចេញមកក្រៅពីព្រោះគេត្រូវការការពារជំហររបស់ពួកគេនៅពេលខ្ញុំដាក់តួប៉ុលពតឬក៏ខៀវសំផននៅលើឆាកខ្ញុំបានបង្ហាញអំពីសុបិនរបស់អ្នកទាំងអស់នោះមនុស្សគ្រប់រ